ព្រះប្រាប់ខ្ញុំថាពេលយើងមិនទទួលបានការអស្ចារ្យណាមួយយើងក៏អាចជាម្នាក់នៃការអស្ចារ្យហើយតែយើងនៅដកដង្ហើមព្រះអង្គអាចប្រើប្រាស់រាល់ទាំងការជឿចាប់របស់យើងសម្រាប់ការល្អរបស់ទ្រង់បានប្រើខ្ញុំឲ្យជួយក្មេងប្រុសម្នាក់ឈ្មោះដានីយ៉ែលពេលដែលខ្ញុំឃើញគាត់ខ្ញុំនឹកឃើញការដែលខ្ញុំរៀននៅសាលារៀនរបស់ខ្ញុំតែងតែសង្ឃឹមថានឹងមានជនពិការណាម្នាក់មកចែកចាយនៅសាលារៀនរបស់ខ្ញុំហើយប្រាប់គ្រប់គ្នាថាទោះបីជានិចគាត់គ្មានដៃគ្មានជើងប៉ុន្តែនិចគាត់នៅតែអស្ចារ្យសូមកុំបង្អាប់គាត់ទាំងអស់គ្នាសាក់ទាយទៅមើលខ្ញុំមិនដែលទទួលបានវាសោះតែព្រះអង្គបានឲ្យខ្ញុំមកជាម្នាក់ដែលចែកចាយនៅសាលារៀនរបស់ក្មេងប្រុសដានីយ៉ែលទៅវិញខ្ញុំមិនដឹងថាអ្នកគិតបែបណាប៉ុន្តែសម្រាប់ខ្ញុំគឺវាអាចទៅរួចប្រសិនបើខ្ញុំគ្មានអ្វីៗនៅលើផែនដីតែខ្ញុំមានវានៅនគរឋានសួគ៌វាពិតជាអស្ចារ្យណាស់ពេលដែលខ្ញុំនៅនគរឋានសួគ៌ខ្ញុំមានដៃខ្ញុំមានជើងហើយក្មេងប្រុសដានីយ៉ែលក៏មានដៃហើយក៏មានជើងដែរហើយគាត់នឹងរត់មកអោបខ្ញុំហើយនិយាយថាសួស្ដីបងខ្ញុំពិតជារីករាយណាស់ដែលព្រះអង្គបានប្រើប្រាស់បងដើម្បីឲ្យខ្ញុំបានជឿថាពិតជាមាននគរឋានសួគ៌មែន